ើហាងលក់វត្ថុអនុស្សាវរីយ៍មួយនៅមាត់សមុទ្រត្រូវកាន់ជាថ្មីដើម្បីយើងនាមផ្សេងជុំអូI'm not afraid to die.
Xong ôn thôi tam bé đồ là bộ ôn cho. Don't worry.